តពុកម៉ែបងប្អូនថ្ងៃនេះមាន Kia Carnival ឆ្នាំ2018 full option ទ្វារអូតូ3សន្លឹកកៅអីចុចសងខាងមាន memory seat បងប្អូនណាប្រភេទ full option ឆ្នាំ2018ពណ៌ស spec 11កៅអីប្រើមួយសុទ្ធម៉ាស៊ីន2.2 100គីឡូស៊ី6លីត្រ7លីត្របងប្អូនហើយសម្រាប់ពន្ធផ្លូវប្រចាំឆ្នាំត្រឹមតែ150,000រៀលទេបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូនស្គាល់ច្បាស់ហើយជាប្រភេទ model Kia Carnival ហ្នឹងគឺពេញនិយមប្រើខ្លាំងមែនតើនៅស្រុកខ្មែរយើងបងប្អូនណាហើយមួយគ្រឿងនេះស្អាតណាស់បងប្អូនណាស្អាតមកជុំបងប្អូនឆ្នាំខ្ពស់និយាយទៅប្រភេទឡានឆ្នាំខ្ពស់ហ្នឹងស្រាប់វានៅឯតាវានៅស្អាតខ្លាំងវានៅស្អាតខ្លាំងឆ្នាំ2018ហើយហើយប្រភេទ full option តម្លៃត្រឹមតែ20000តិចតួចទេបងណាតម្លៃល្អពិសេសខ្លាំងមែនតើត្រឹមតែ20000តិចតួចទេបងប្អូនអាចកាន់លុយ20000តិចតួចមកមើលប្រភេទ Kia Carnival ឆ្នាំ2018 full option spec មួយសុទ្ធមួយគ្រឿងនេះបានបងប្អូនណាគ្មានកន្លែងទាស់ទេបងប្អូនមើលរូបរាងវាមកជុំនៅខាងក្រៅខាងមុខអីបងប្អូនណាជាប្រភេទចង្គៀងគុជ LED ហើយស្រាប់មានឈ្នាន់មានអីហើយស្រាប់បងប្អូនណាសម្រាប់សបកកង់តលេ24ហ្នឹងបាទតលេផលិត24សបកនៅថ្មី4គ្រាប់បងប្អូនណាសបកនៅថ្មី4គ្រាប់ហើយខាងក្នុងបងប្អូននេះមានកម្រាលតាបឡូកម្រាល VIP ហើយស្រាប់បងប្អូនហើយប្រភេទអីចុចសងខាងណាចុចទាំងខាងតកង់ទាំងខាង passenger នេះទ្វារអូតូបងប្អូនស្អាតណាស់បងប្អូនណាទំនើបតម្លៃធូរថ្លៃសមរម្យហើយប្រគុណភាពប្រើប្រាស់គឺល្អខ្លាំងមែនទែនសម្រាប់ model Kia Carnival នេះបងប្អូនហើយអ្វីដែលពិសេសគឺសម្បូរគ្រឿងបន្លាស់បងប្អូនណាប្រើប្រាស់វាគ្មានឡានណាអមតៈទេបងប្អូនគ្រប់ model ខ្ញុំហ៊ាននិយាយថាគ្រប់ model គឺអត់មានឡានណាដែលអមតៈមិនចេះឈឺមិនចេះខូចទេគាត់ថាឈឺឲ្យខូចយើងត្រូវមានថ្នាំព្យាបាលវាអត់សំខាន់គឺប្រើ model ណាក៏ដោយអើយតែមានគ្រឿងបន្លាស់គ្រប់គ្រាន់ត្រឹមត្រូវសម្រាប់ជួសជុលគឺអាហ្នឹងវាល្អប្រើហ្មងណាយើងប្រើបានយូរអង្វែងហើយសម្រាប់ model Kia Carnival នេះគឺសម្បូរខ្លាំងមែនតើនៅគ្រឿងបន្លាស់នៅស្រុកខ្មែរយើងគឺសម្បូរឲ្យធូរថ្លៃទៀតបងណាគ្រឿងបន្លាស់វាធូរថ្លៃអញ្ចឹងហើយបានជាបច្ចុប្បន្នហ្នឹងគឺ Kia Carnival គឺគេនិយមប្រើប្រាស់ច្រើនដោយសារតែវាមានលក្ខខណ្ឌល្អអញ្ចឹងបងណាទី1គឺវារូបរាងស្រស់ស្អាត option ទំនើបទំនើបតម្លៃធូរថ្លៃសមរម្យគ្រឿងបន្លាស់វាសម្បូរហើយធូរធូរថ្លៃអញ្ចឹងបងប្អូនណាឃើញទេហើយខាងក្នុងវាមាន11កៅអីយើងជិះបានគ្នាច្រើនបងប្អូនណាអញ្ចឹងហើយបានជា Kia Carnival គឺជាជម្រើសមួយដ៏ល្អសម្រាប់ពុកម៉ែបងប្អូនដែលមានសមាជិកច្រើន10នាក់អីយើងយកជិះលក្ខណៈ10នាក់លើ10នាក់តិចតួចក៏បានដែរបងណាយើងអាចឆ្មៀតគ្នាអង្គុយបានលើ10នាក់ក៏បានដែរអញ្ចឹងហើយវាជាជម្រើសមួយដ៏ល្អបងប្អូនលក្ខខណ្ឌវាល្អច្រើនហើយតម្លៃធូរថ្លៃទៀតបងប្អូនអានេះប្រភេទគូតក្រោយក៏អូតូដែរបងប្អូនគូតក្រោយអូតូវាអូតូ3សន្លឹកបងប្អូនកៅអីចុចសងខាងបងប្អូនប្រភេទ11កៅអីអានេះហៅ option វាហៅ Noble ណា Noblesse Noble អ្នកខ្លះហៅ Noblesse ខ្ញុំហៅ Noble បងប្អូនអង់គ្លេសឈ្មោះវាគឺ full option ដែរបងប្អូនណានេះមាន memory seat បងប្អូន memory seat 3ប៊ូតុងមានភ្លើង220ទៀតបងប្អូនណាភ្លើង220នេះបងប្អូនភ្លើងយើងចុចប៊ូតុងនៅមុខតែយើងមកដោតប្រើនឹងក្រោយនេះបងប្អូនណានេះនេះគេមានព្រីភ្លើងដោតបានហើយអាហ្នឹងភ្លើង220មានកដៅកៅអីក្រោយមុខក្រោយភ្ចូលថ្មអីមកកណោបងប្អូនណា cab order ក៏មានច្រើនដែរហើយសម្រាប់កៅអីកដាលនេះយើងអាចបត់មកចេះមកដាក់អីវ៉ាន់បានបងប្អូនណានេះគេបើអត់មានមនុស្សអង្គុយច្រើននេះយើងដាក់ទៅបានដាក់កំប៉ុងទឹកទេដាក់អីវ៉ាន់អីផ្សេងផ្សេងបានច្រើនបងប្អូនហើយបើសិនមានមនុស្សទៅក្រោយយើងជាប្រភេទឡានដែលយើងដើរដើរកដាលបងប្អូនណាបងប្អូនឃើញយើងបត់ឡើងមកនេះមកនេះយើងទៅមើលខាងនោះវិញកុំឲ្យបាំងអានេះប្រភេទឡាន11កៅអីកៅអីដើរកដាលបានបងប្អូនណានេះឃើញទេពេលយើងបត់មកដើរកដាលតលាយបងប្អូនឃើញទេដើរទៅក្រោយបានឃើញទេនឹងក្រោយអីអានោះកៅអីនេះក៏យើងអាចបត់ដើរទៅក្រោយមួយជាន់ទៀតដោយសារតែកៅអីនៅខាងក្រោយនេះមានមួយជួរទៀតកៅអីប្រកបនេះបងប្អូនកៅអីប្រកបមានមួយជួរទៀតណាដោយសារខ្ញុំឡាយម្នាក់ឯងខ្ញុំពិបាកលើកបន្តិចមកណាឥឡូវលើកឲ្យមើលហ្មងនេះទាញតែខ្សែនេះឡើងមកបងប្អូនអេខ្សែនេះឡើងមកមានកៅអីមួយជួរទៀតហ្មងហ៎មែនតើបងប្អូនណាអញ្ចឹង Kia Carnival ហ្នឹងគឺគ្មានឡានណាមានដូចទេនៅស្រុកខ្មែរយើងបងប្អូនអត់មានឡានណាមានដូចទេសម្រាប់ប្រភេទឡានដែលមានកៅអីច្រើនហើយ ហើយទំនើបតម្លៃធូរថ្លៃសមរម្យគុណភាពប្រើប្រាស់ធន់សន្សំចៃពន្ធផ្លូវក៏ធូរថ្លៃដែរ150,000រៀលទេពន្ធផ្លូវហើយកម្រិតស៊ីប្រេងតែតែ16 7លីត្រទៀតការស៊ីប្រេងក៏ស៊ីតិចពន្ធផ្លូវក៏បងធូរជិះគ្នាបានច្រើន option ក៏ទំនើបតម្លៃវិញតាមតែ20000បន្តិចបងប្អូន018 full option ចឹងមកបងកាន់លុយមក20000បន្តិចតួចមកមើលមកគ្រឿងនេះបានមានក្នុង stock ស្រាប់ហើយបងណាទីតាំងរបស់យើងនៅចិត្តទល់មុខប៉ុស្តិ៍អាស៊ីអាគ្នេយ៍ឬក៏ពុកម៉ែបងអាចទំនាក់ទំនងមកតាមលេខទូរស័ព្ទ3ខ្សែខាងលើបានអរគុណច្រើនជម្រាបលា។